กมอ้อยขอคันตามขบวนฉันในขนงรวงทั้งไงปดตีปรำใบแค่กัญญานี้มหาชนำเตียงปรำใบเมียนเล็บเมียนสำนางเมียนเงยเฮงคลังจงตามกมปูครูหองซวยฉันแสบานอาอังทาในขนงรวงทั้งไงปดตีปรำใบแค่กัญญานี้จิตง่ายลางบนสะลางเล็บสำนางจุกจิตตาเรียใสลางขบูตรดเดจิตง่ายดอแสนมโนรมថ្ងៃដ៏មហាមង្គលដ៏មានសេរីសុស្ដីនឹងជាថ្ងៃនាំមកនៅមហាសំណាងដ៏មហាសាលដ៏ឆ្នាំទាំង8ខាលរងវកជូតមមែថោះមសាញ់និងឆ្លូវរស់នៅលើកំណើទ្រព្យសម្បត្តិប្រកបដោយវិបលសុខគ្រប់ប្រការបើលោកអ្នកមានភ័ព្វមិនល្អពីខែចាស់គ្រាន់តែចូលមកដល់ថ្ងៃពិសេសនេះភ្លាមលោកអ្នកមានឫទ្ធិអំណាចខ្លាំងក្លាកំចាត់ទុកកង្វល់ជម្រះគ្រោះកាចចង្រៃទាំងឡាយចេញពីជីវិតឲ្យអន្តរធានទៅហោងហើយនាំមកតែលៀបសំណាងលួយធំហោចូលជំទិះនិងមានរឿងល្អល្អចូលមកក្នុងពេលដំណើរគ្នានេះក្បួនហុងស៊ុយក៏បានបញ្ជាក់ផងដែរថាអ្នកកើតឆ្នាំមហាសំណាងទាំង8នេះនៅចន្លោះថ្ងៃដ៏សែនមនោរម្យនេះលោកអ្នកផុតទុកអស់ភ័យជួបតែលៀបសំណាងកាកបនឹងមុខរបរខ្លាំងក្លាលួយធំហូចចូលផ្ទះលើករិស័យអង្គុយលើកំណត់ទ្រព្យសម្បត្តិដ៏មហាសាលប្រកបដោយសេរីសុស្ដីវិបលសុខគ្រប់ប្រការដែលចាត់ទុកថាជាថ្ងៃមហាសំណាងមហាមង្គលបបោមហាប្រសើរចាប់ពីពេលនេះតរៀងទៅតាមជើងលេខបានបញ្ជាក់ថានៅក្នុងរវងពេលនេះលោកអ្នកមានលៀបធំចូលមកផ្ទួនផ្ទួនធ្វើឲ្យជួបការនឿយហត់នៅក្នុងការប្រមូលទុកដាក់ទ្រព្យសម្បត្តិមាសប្រាក់លើសពេលណានាទាំងអស់នៅក្នុងឱកាសមាសនេះផងដែរលោកអ្នកទទួលបានទ្រព្យរស់គឺមានមនុស្សល្អល្អជាច្រើនចូលមកជួយជ្រោមជ្រែងកិច្ចការរហូតសម្រេចប្រជោយធំធេងនិងមានរឿងល្អល្អចូលមកក្នុងពេលដំណើរគ្នានេះផងដែរលើសពីនេះទៅទៀតលោកអ្នកនឹងទទួលបានកំណប់ទ្រព្យពិសេសណាមួយដែលតែងតែពងប្រាថ្នាជាជួរមកហើយគឺលៀបធំលុយធំចូលមកពេញពេញដៃណែនណែនហៅប៉ៅលែងខ្វះចាយឯបំណងប្រាថ្នារបស់លោកអ្នកទាំងអម្បាលម៉ានក៏នឹងសម្រេចទាំងអស់នៅពេលនេះផងដែរសូមលោកអ្នកដែលកើតឆ្នាំហេងទាំង8ចូលស្ដាប់ជោគជតារាសីរបស់ខ្លួនតាមឆ្នាំនីមួយនីមួយហើយសៀយកហេងហេងយកលៀបសំណាងឥឡូវនេះអ្វីៗនឹងបានសម្រេចដោយក្តីប្រាថ្នា